ន់ប៊ុនហ៊ុនលើកឡើងបែបនេះក្រោយខ្លួនខ្លែងជាម្ចាស់ខ្សែក្រវ៉ាត់ក្រោមភាពចម្រុងចម្រាសជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel គុនខ្មែរជួបជំរឿននាងខ្ញុំម្ដងទៀតហើយចា៎តែមុននឹងចូលមកដល់អត្ថបទបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe នៅលើ Channel របស់នាងខ្ញុំផងថ្ងៃនេះនាងខ្ញុំបានលើកយកចាប់បទសម្ភាររបស់ច័ន្ទប៊ុនហ៊ឿនបន្ទាប់ពីខ្លួនខ្លែងជាម្ចាស់ខ្សែក្រវ៉ាត់តែមិនមែនខ្លាំងជាម្ចាស់ខ្សែក្រវ៉ាត់ស្រួលៗទេបងប្អូនគឺការប្រកួតគាត់ចាស់គឺមានការជំរងចម្រាស់ខ្លាំងមែនទែនកាលពីម្សិលមិញហ្នឹងចាហ្នឹងឯងបងប្អូនទាំងអស់គ្នាតោះមកស្ដាប់ចាពាក្យសម្ដីរបស់ច័ន្ទប៊ុនហ៊ឿនទាំងអស់គ្នាចាដែលគាត់ប្រាប់ពីអារម្មណ៍របស់គាត់ពេលប្រកួតហ្នឹងហើយគាត់មានមតិយោបល់អីខ្លះពាក់ព័ន្ធនឹងមេឃាចាដែលជាដៃគូរបស់គាត់ចាគឺគាត់ប្រាប់ថាការប្រកួតរបស់គាត់គឺស្វិតស្វាញមែនទែនជាមួយនឹងមេឃាចាដែលមេឃាគឺគាត់ល្អពេលដែលគេសួរគាត់ថាមិនដែរអារម្មណ៍គាត់ចាគាត់រាប់ពីរដងចំណែកឯមេឃារាប់តែម្ដងគាត់ត្រូវគេបញ្ឈប់ការប្រកួតច័ន្ទប៊ុនហ៊ឿនគាត់ថាពេលហ្នឹងគាត់រៀងអត់តន់ស្វាងដែរចាព្រោះមនុស្សគឺកំពុងតែវាយគ្នាបងប្អូនចឹងគាត់ផ្ដោតទៅលើការវាយចាហើយគាត់ក៏ត្រូវមេឃាហ្នឹងវាយច្រើនគួរសមដែរចាដល់ពេលដៃគូរបស់គាត់គេរាប់ឲ្យគេប្រឈមអញ្ចឹងពេលហ្នឹងគាត់នៅរៀងវែងដែរបងប្អូនគាត់អត់តន់ស្វាងមែនទេហើយគាត់ដូចថាគាត់រៀងកាំងអញ្ចឹងណាពេលហ្នឹងហើយពេលគេសួរគាត់ថានៅចាទឹកទី1ទី2ហ្នឹងគឺមេឃាសម្រុកខ្លាំងមែនទេចារហូតដល់មកទឹកហ្នឹងចាប៊ុនហ៊ឿនគឺត្រូវអាញាកាឡារាប់ដល់តែ2ដងចានាងខ្ញុំផ្លេចទៅបងប្អូនទាំងអស់គ្នាជួយខមមិនប្រាប់ហ្នឹងទឹកទីប្រមាណចាប៊ុនហ៊ឿនមកទឹកហ្នឹងគឺគាត់ត្រូវអាញាកាឡារាប់ដល់តែ2ដងចាហើយគាត់រៀងកាំងក្បាច់ដោយសារតាមេឃាគាត់សម្រុកបងប្អូនចានៅពេលដែលមេឃាសម្រុកខ្លាំងហ៎ចាគឺគាត់កាំងក្បាច់ដោយសារមេឃាគាត់សម្រុកឡើងសន្ធប់មកលើគាត់តែម្ដងចាថងណាក៏ធ្ងន់ដែរចាប៊ុនហ៊ឿនណាចាគាត់ទទួលស្គាល់ថាមេឃាឥឡូវនឹងមេឃាពីមុនគឺខុសគ្នាឆ្ងាយយ៉ាបងប្អូនដឹងហើយថាច័ន្ទប៊ុនហ៊ឿននឹងមេឃាធ្លាប់ប៉ះគ្នាម្ដងចាកាលពី4ឆ្នាំមុនចាប៊ុនហ៊ឿនគាត់ប្រាប់ថាមេឃាឥឡូវនេះគឺមិនមែនមេឃា4ឆ្នាំមុននេះគឺខ្លាំងជាងមុនឆ្ងាយដាច់ហ្មងកាលពី4ឆ្នាំមុននឹងធ្លាប់ប៉ះគ្នានៅប៉ុបយ័នប៉ុន្តែពួកគាត់ស្មើអញ្ចឹងណាបងប្អូនឥឡូវដល់ពេលមកប៉ះគ្នានៅ PNN គឺប៊ុនហ៊ឿនគាត់ជាអ្នកឈ្នះចាប៉ុន្តែគាត់ទទួលស្គាល់ថាប៊ុនហ៊ឿនមេឃាគឺខ្លាំងមិនធម្មតានោះទេហើយអ្វីដែលនាងខ្ញុំមានភ្នាក់ផ្អើលចាប៊ុនហ៊ឿនគាត់ថានៅពេលដែលទឹកទី1ទី2ចាមេឃាគាត់សម្រុកខ្លាំងចាមកដល់ទឹកទី3ទៀតចាទឹកទី3ហ្នឹងរៀងប៊ុនហ៊ឿនក៏រៀងតដៃបានវិញតិចចាប៉ុន្តែគាត់ណាអាទឹកដបងដបងគឺមេឃាគាត់ឈ្នះដាច់ទៅលើប៊ុនហ៊ឿនហ្មងគឺគាត់សម្រុកគាត់បាយដល់ថ្នាក់ប៊ុនហ៊ឿនសឹងថាគាត់បានតែតុបគាត់វាយអត់ចេញចាបានតែតុបក្បាច់របស់មេឃាចាហើយអាទឹកដែលមកទឹករាប់ពីរដងហ្នឹងប៊ុនហ៊ឿនគាត់ថានៅក្នុងខ្លួនគាត់ចាប់ដើមអស់សង្ឃឹមមកបងប្អូនមានសង្ឃឹមត្រឹមតែ10ទៅ 20% អស់រលីងទៅពេលហ្នឹងចាហើយគាត់ដឹងខ្លួនថាគាត់ត្រូវច្រើនរបស់គេគាត់ថាពេលហ្នឹងគឺគាត់ប្រមូលអារម្មណ៍ធ្វើម៉េចឲ្យទៅដល់ទឹកចាញ់ក៏ចាញ់កុំឲ្យទៅលក្ខណៈបែបស្លាប់អញ្ចឹងណាគាត់ព្យាយាមពេលដែលអាញាកដារាប់គាត់ព្យាយាមប្រមូលអារម្មណ៍ចាហើយយើមែនទែនទៅគាត់បាក់ទឹកចិត្តខ្លាំងតែចូលមកដល់ទឹកទី4ចាប៊ុនហ៊ឿនគាត់រៀងអាចតតាំងវិញបានខ្លះបងប្អូនចាទឹកទី4គឺប៊ុនហ៊ឿនចាប់ដើមសម្រុកទៅវិញគាត់ចាប់ដើមមានកម្លាំងចិត្តដោយសារតាទឹកទី3គាត់អាចវាតបវិញខ្លះអញ្ចឹងណាចាអញ្ចឹងកម្លាំងចិត្តគាត់រៀងមកវិញចាប្រមូលស្មារតីមកវាយនៅទឹកទី4ហ្នឹងបងប្អូនឃើញហើយចាហើយមួយទៀតមកពីការស្រែកហៅពីបងប្អូនទាំងអស់គ្នាពីព្រោះថាប្រមាណទឹកប៊ុនហ្នឹងគាត់ត្រូវគេវាយឡើងរាប់ប៉ុន្តែនៅតែមានអ្នកស្រែកហៅលើកទឹកចិត្តគាត់ទៀតអញ្ចឹងធ្វើឲ្យគាត់មានកម្លាំងចិត្តមកវិញអញ្ចឹងបានថាបងប្អូនចាការគ្រប់គ្រងគឺជាកម្លាំងចិត្តដ៏មានឥទ្ធិពលមែនទែនដល់កីឡាករចាហើយនៅទឹកទី4ហ្នឹងគាត់ក៏ចាប់ផ្ដើមផ្កាប់ចានបងប្អូនចាពេលដែលមេឃារៀងប្រហែសហ្នឹងគាត់ក៏ចាផ្កាប់ចានមកជើងទៅទៅប៉ះនឹងកញ្ចឹងកផងស្គៀមហោបងប្អូនហើយបើនាងខ្ញុំមើលទៅគឺឃើញត្រូវស្គៀមបងប្អូនតែប៉ុន្តែស្គៀមកញ្ចឹងកវាជាប់គ្នាអញ្ចឹងពេលហ្នឹងសង្ឃថាមេឃាគាត់ឡើងទៀងបងប្អូនចាមេឃាមុខមិនសឹងឯមុខគាត់ឡើងទៀងហ្មងណាអូយមកជើងថងហ្នឹងគឺធ្ងន់មែនទែនបងប្អូនហើយនាងខ្ញុំគ្រាន់តែឃើញហ្នឹងឡើងស្រីវត្មងចាហើយនាងខ្ញុំតែសើកែវពីមេឃាស្លាប់ឆឹងបាត់ហើយតែសើមេឃាគាត់ប្រមូលស្មារតីរហូតដល់គាត់ក្រោកឈរបានចាប៉ុន្តែសោកស្ដីដែលអាញាកដាលគាត់មើលទៅថាมันអាចទៅរួចគាត់ក៏ប្រឈប់អញ្ចឹងទៅចាអានេះមកបកមកកាន់ប៊ុនហ៊ឿនវិញគាត់ថាពេលហ្នឹងបើសិនជាអាញាកដាលអត់ប្រឈប់ទេគឺគាត់នឹងសម្រុកទៅកាន់មេឃាវិញហើយព្រោះទឹកទី4ហ្នឹងគាត់ចាប់ដើមមានអារម្មណ៍ថាគាត់
អាចប្រមូលស្មារតីមានកម្លាំងមកវិញចឹងគាត់នឹងសម្រុកចាស់ទៅកាន់មីខេវិញហើយទឹកទី4ហ្នឹងខ្ញុំមើលឃើញថាមីខេគាត់ដូចជារៀងអស់កម្លាំងដែរបងប្អូនចាស់បានជាគាត់រៀងប្រហែសឲ្យប៊ុនហឿនផ្កាប់ចាននៅពេលហ្នឹងបានចាស់មីខេក៏រៀងអស់កម្លាំងទឹក4ដោយសារគាត់សម្រុកទឹកដំបងចាស់ដើមទឹកពេកណាហើយប៊ុនហឿនគាត់ថាបើសិនជាអត់ប្រឈប់ការប្រកួតគាត់នឹងដេញវាយមេឃាបន្តទៀតហើយពីព្រោះគាត់មានកម្លាំងចិត្តមកវិញហើយអត់ដឹងតែខ្លួនគាត់នឹងមានកម្លាំងក្នុងខ្លួនប៉ុន្មានដឹងប្រមូលមកវាយប៉ុន្តែក៏សោកស្ដាយដែរពេលហ្នឹងគឺចាអញ្ញាកដាលប្រឈប់ការប្រកួតរវាងគាត់ជាមួយនឹងមេឃាពេលហ្នឹងតែម្ដងទៅហើយនៅពេលដែលភ្លាមភ្លាមដែលគេប្រឈប់ការប្រកួតគាត់ថាដំបងគាត់អត់តាន់ស្វាងអញ្ចឹងណាបងប្អូនគាត់អត់តាន់មានស្មារតីឯងប៉ុន្តែនៅពេលដែលគេចាប្រជុំការប្រកួតគាត់ដឹងខ្លួនតែគាត់ឈ្នះគឺគាត់សប្បាយចិត្តមែនទែនពេលហ្នឹងចាហើយគាត់ឃើញថាមេឃាពេលហ្នឹងគឺរៀងទាញដែរគាត់ងើបឈរបានគាត់ងក់ក្បាលបានប៉ុន្តែគាត់អត់ដើរចូលទេបងប្អូនចាធម្មតាអាញាកដាលគាត់រាប់ហើយគាត់ប្រកាសជាឲ្យកីឡាករដើរចូលឬមួយក៏លើកដៃឬមួយក៏ធ្វើអីមួយដែលឲ្យបញ្ជាក់ថាកីឡាករម្នាក់ហ្នឹងគាត់មានស្មារតីអាចស្ដាប់អាញាកដាលនិយាយបានអញ្ចឹងណាបងប្អូនចាអាចបញ្ជាក់ថាគាត់មានស្មារតីប៉ុន្តែពេលហ្នឹងមើលទៅមេឃាគាត់ដូចជារៀងទាញឲ្យគាត់អត់ដើរមកមុខគេគាត់គ្រាន់តែឈរងក់ក្បាលចាឲ្យប៊ុនហឿនគាត់ថាបើសិនជាមេឃាដើរមកមុខតាមអាញាកដាលប្រាប់គាត់ប្រហែលជាអាចនឹងវេអាចនឹងអីចឹងបងប្អូនចឹងមេខេគាត់អត់ដើរមកមុខទេគាត់គ្រាន់តែឈោងក្បាលប៉ុន្តែអាញាកដាលគាត់មើលដឹងបងប្អូនគាត់មានបទពិសោធន៍ចាស់ចឹងគាត់មើលដឹងថាមេខេគាត់ពេលហ្នឹងគឺអត់តែមានស្មារតីល្អហើយមកជើងហ្នឹងគឺវាធ្ងន់ដែរវាចំកន្លែងគ្រោះថ្នាក់អញ្ចឹងដូចបងប្អូនលើកឡើងថាប៊ុនហឿនគាត់ចាស់រាប់ពីរដងអត់លើកដៃហងហេតុអីក៏ប៊ុនហឿនគាត់ចាស់អាចប្រកួតតទៅមុខបានចាស់ដោយសារតែប៊ុនហឿនគាត់ត្រូវដៃជើងចាត្រូវខ្លួនអញ្ចឹងណាចឹងកន្លែងហ្នឹងវាអត់មានអាចគ្រោះថ្នាក់ដល់ជីវិតទេប៉ុន្តែមេឃាគឺគាត់ត្រូវអាចកញ្ចឹងកកន្លែងគុំធ្គាមនេះបងប្អូនចាតែមិនស្រួលមិនស្រួលហ្នឹងអាចគ្រោះថ្នាក់ដល់ជីវិតពីព្រោះថាស្រុកគេគឺមានអាវ័យរហូតដល់ពិការដល់អីក៏មានដែរតែនេះខ្ញុំមិនមែននិយាយបញ្ជាក់ម្ដងទេមិនប្រមាថទៅលើជីវិតកីឡាករណាគាត់ថាអាញាកដាលគាត់អាចនឹងគិតពីសុខភាពចារបស់កីឡាករអញ្ចឹងបងប្អូនហើយនៅពេលដែលគេសួរថាចាបើសិនជាប៊ុនហឿនជាអាញាកដាលតើប៊ុនហ៊ឿនយល់ថាខ្លួនឯងសម្រេចចិត្តត្រឹមត្រូវអត់ប៊ុនហ៊ឿនគាត់ឆ្លើយថាបាទចាស់ចាំបានន័យថាគាត់ក៏មើលឃើញថាអាញាកដាលគាត់សម្រេចចិត្តនឹងត្រឹមត្រូវបងប្អូនចាស់ហើយជាចុងក្រោយចាប៊ុនហ៊ឿនគាត់ក៏សុំផ្ដាំចាស់សុំទោសទៅកាន់មេខេផងធម្មតាបងប្អូនចាស់កីឡាចាញ់ឬឈ្នះគឺនៅតែជាកីឡាចាស់ពួកគាត់ទាំងពីរក៏អត់មានបញ្ហានឹងគ្នាដែរចាស់ដែលមេខេតវ៉ាហ្នឹងគឺតវ៉ានឹងការសម្រេចចិត្តរបស់អាញាកដាលទេអត់មានប៉ះពាល់ជាមួយប៊ុនហ៊ឿនទេប៊ុនហ៊ឿនក៏ដឹងតែវាយបងប្អូនចាស់អញ្ចឹងនាងខ្ញុំឃើញមានអ្នកខ្លះវាប្រហាប៊ុនហឿនថាប៊ុនហឿនឈ្នះទាំងថោកទាបអីចឹងទៅតែប៊ុនហឿនគឺគាត់អត់ដឹងអីទេចា៎ហើយគាត់ក៏ប្រកាសថាបើសិនជាមេខាចង់មកដដើមខ្សែក្រវ៉ាត់វិញគឺគាត់ចាំទទួលជានិច្ចបងប្អូនក៏អត់មានបញ្ហាអីទេចា៎បងប្អូនអើយយើងសម្លឹងពីកញ្ចក់ទូទស្សន៍កញ្ចក់ទូរស័ព្ទប្រហែលជាអត់ច្បាស់ដូចជាពួកគាត់នៅនឹងផ្ទាល់ទេដូចជាអាញាកដាលគាត់មានបទពិសោធន៍ចា៎តែបើថារឿងមានអ្នកតបថាអញ្ញាកដាលស៊ីស្នូកស៊ីអីគឺនាងខ្ញុំសូមអត់ដឹងឯងបងប្អូនរឿងហ្នឹងព្រោះតែបញ្ហាផ្ទៃក្នុងចាយើងអត់ដឹងឯងប៉ុន្តែអ្វីដែលនាងខ្ញុំគិតហ្នឹងគឺចានាងខ្ញុំជឿជាក់លើអញ្ញាកដាលពួកគាត់មានបទពិសោធន៍និងមានវិជ្ជាជីវៈចាតែប៉ុន្តែពេលភ្លាមភ្លាមអញ្ញាកដាលប្រឈប់នាងខ្ញុំក៏គិតដូចបងប្អូនដែរចាយើងមើលតាមកញ្ចក់កុំព្យូទ័រចាយើងមើលរឿងបានធំបន្តិចប៉ុន្តែក៏វាមិនគ្រប់ជ្រុងដែរបងប្អូនចាឃើញថាមេឃាគាត់នៅមានស្មារតីល្អហើយអីក៏ប្រជុំគាត់ចាអត់ត្រូវទេអាញាកដាលថឹងចឹងអត់ត្រូវអត់សុខចិត្តតែនៅបងប្អូនពេលហ្នឹងចាប៉ុន្តែពេលរៀងយូរបន្តិចក៏មានការទលាយវីដេអូពីខាងបងប្អូនដែលនៅសង្វៀនផ្ទាល់ចាទម្លាយកាមេរ៉ាពីគ្រប់ជ្រុងមកបានមើលឃើញថាការប៉ិតចាកាមេរ៉ាតែមួយជ្រុងគឺយើងមើលអត់គ្រប់ជ្រុងជ្រោយទេបងប្អូនមានកាមេរ៉ាជ្រុងផ្សេងបានមើលឃើញថាមេឃាគាត់រៀងធ្ងន់ដែរពេលហ្នឹងអញ្ចឹងអាញាកដាលចាគាត់មានបទពិសោធន៍គាត់ប្រជុំដោយសារតែខ្លាចប៉ះពាល់ដល់កីឡាករគាត់គិតពីសុខភាពកីឡាករអីចឹងទៅបងប្អូនចាមកទោះបីជាកីឡាករគាត់ថាប្រកួតបានតែអាញាកដាលមើលទៅស្មារតីគឺអត់ទាន់ពេញលេញចឹងបានន័យថាកីឡាករហ្នឹងគឺអាញាកដាលគាត់អាចមានសិទ្ធិប្រឈប់ចាពីព្រោះសិទ្ធិគឺនៅលើអាញាកដាលចឹងណាបងប្អូនដែលសំខាន់គឺសហព័ន្ធដែលសំខាន់សហព័ន្ធក៏គាត់សម្រេចចិត្តយល់ស្របតាមការកាត់ក្តីរបស់អាញាកដាលដែរចាហើយមិនមែនថាប្រកួតភ្លាមឈ្នះភ្លាមប្រកាសភ្លាមទេគឺខាងសហព័ន្ធគាត់ពិនិត្យបច្ច័យដែរជាមួយនឹងចារឿងរ៉ាវមួយហ្នឹងរហូតដល់ចាពួកគាត់
สำหรับจัดหานังปกลใจใจลิบพีใจใจจมเนี่ยนั่งแต่การจันบุญเฮือนใจไอ้ข้างลูกครูเอกวัดตอวาสมแทไอ้ได้ประดงวอนให้นักสายกวัดในกระดาษตัวจะได้สาตายการประกวดมือนั่งคือจันดอยอ่ะจัดเมนบางปนเมื่อเตอร์คือพี่กี้ข้างจันกวาดอ่ะจัดให้ข้างเชนนั่งกวาดโดยท่าอัพเซอร์สบายจัดได้ในไปได้โดยทำเมนเหมือนตะลิงจังตัววันใดยังนักข้างสะปอนกวาดอัดโปรมเด้งคือกวาดประกวดใช่ใส่กบัตตาบนเฮือนประรงวนใช่นังแปะในดมไหลครัวนี่นั่นคือประกอบไอ้บนเฮือนจีเนชเนะบาสันเจียคางมือไม่เคกอดจังบานวิ่งคือตอนตายมาประกุดกระดามซาลังวิ่งจังนะบองปอนใช่จะมันให้เรื่องราวมินิใช่ให้บองปอนสดับนี่ขยมไปจะบ้านนี่ขยมอันมินลมเอียงตะข้างนาเตจานี่ขยมก็ความโตรพลิมพลิมโกอัดสบายจัดจมูกในการประชดบ่อันยากระดาษได้ปันไตยังเมื่อกรุบจรงบองโอนจับชีจะเมื่อกรุบจรงบันเชิงดึงแถวอันยากระดาษคือกดกัดปีเกล้ากอเป็นเมนให้เกล้ากอกครุนกอดคือโดยท่ากอดกัดทางกอดไอประกุดบ้านอะไรเต้ผู้วิจิกาประกุดแต่ดังไซกับวัดให้ไอโกงี้ประชดไหมใช่ปันไตบองโอนเธอดังแถวอันยากระดาษคือกดเมนเสร็จกรุบกรอนนะบองโอนนะใช่บ่มันจังเกมันได้มีในยากระดาษเตะให้บันเองขยมใหญ่เต้จะปะปอลรำบองปอนจะนิคิมสำคัญเตะอภัยโตพองจะอดมินจังไอปะปอลรำบองปอนแน่เตะไปพูดแท้กุมนัดมนุมันเนี้ยมันไอไปเจาะปีกุมนัดมนุจีเฉินเนี้ยบ้านนี่นิคิมใหญ่นี่มันเม้นตำนางเอาจากปจีพรวัตรหรือมือก็เนี่ยกอมตรกุลขมายแต่งมูลเลยจากคนในจีกำหนดตัวล้วนให้ก็เชิดเลือกล่างไปจันบนเฮือในก่อนใหญ่จ้ะคอยเบรดกวดใครคลุนจะมาจากไซกวัดจ้ะกดกับพญาสาสมโตแต่การไม่เคียพองได้จ้ะเอาคนมาป้อนสำหรับอัตบัตไม่นี่นิ่งเชื่อสมบัติจบแต่ตรมนี้สำคัญใต้อภัยโตบาเซนจิมินกมฮอข้อชกงตรังประการนำมวยได้มันซ้อมรุมซึ่งจิมริบลี